វាអត់ស្មើអត់ស្មើវានៅរត់អត់ទេទឹកស្ដឹងស្មើហើយទឹកស្មើបានតែកាន់ដាននេះបាទបាទតើអាចមានទីកន្លែងទីកន្លែងស្បដាក់ដល់លុយហើយមិនឲ្យតែបើឲ្យមើលខ្ញុំទៅទឹកហ្នឹងទៅចាំកាត់ចូលគ្រាប់ផ្សេងទៀតដាក់ចូលអាមិនទ្រាប់ទៅយកតទៅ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 ហើយប៉ុណ្ណឹងតាក់ក៏អត់អស់រហូតដល់ទី3ទៀតមកតាមខ្ញុំមកលឿនមុនប្រហែលសរុបរួមហ៎ក្រុមអញឆៃឆៃទៅឆៃឆៃស្ដាប់ហើយអញទៅឆៃទៅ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 491 48 498 ăn được kênh mà ăn được kênh 3425 thằng na anh biết đĩa đá đấy về ơi là cố làm ơi